បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងចាប់ផ្ដើមមេរៀនថ្មីបន្តបន្ថែមទៀតគឺមេរៀនទី23ផ្នែកទី3មករៀនភាសាអង់គ្លេសរបៀបអានស្រៈ double e តបាទ double e តតាមបែបរូបមន្តថ្មី new pronunciation អញ្ចឹងយើងកុំឲ្យពេលវេលាយូរយើងនឹងទៅតាមដាននៅមេរៀនរបស់យើងទាំងអស់គ្នាថាតើថ្ងៃនេះអក្សរ e ត្រូវបានបញ្ចេញថាសំឡេងដូចមួយដាច់វិញបាទអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទយើងទៀតតងទៅនឹងការ pronunciation បាទការបញ្ចេញសំឡេងរបស់យើងគឺ vowel ស្អាតបាទទី4បាទលេខរៀងទី4លេខរៀងទី4គឺរបៀបអានស្រៈ double e អញ្ចឹងនៅក្នុង double e របៀបអាននេះគឺវាតកតងទៅនឹងវគ្គទី2ដែរវគ្គទី2របស់នៅក្នុងចំណោមពាក្យ ea ហើយនឹង ewe បាទអញ្ចឹងយើងដល់វគ្គទី2 ewe បាទ e2 បាទហើយក្នុងនេះនិយមន័យគឺលេខរៀងទី2បន្តពី a មេរៀនទី22បាទមេរៀនទី22អញ្ចឹងអក្សរ b វានៅក្នុងនិយមន័យគឺលេខអក្សរ bបាទអញ្ចឹងយើងមើលនិយមន័យនៃពាក្យនៃស្រៈយើងបន្តបាទតើវាមានអានបញ្ចេញសំឡេងយ៉ាងម៉េចបាទអញ្ចឹងអក្សរ b double e បានបញ្ចេញសំឡេងថា e នៅពេលវាឈរពីមុខពាក្យបញ្ចប់ទៅដោយអក្សរ o បាទអញ្ចឹងពេលឈរនៅពីមុខពាក្យដែលដោយអក្សរ o អញ្ចឹងអក្សរ double e នេះគឺវាអានសំឡេង e បាទអានសំឡេង e អញ្ចឹងយើងមើលរូបមន្តរបស់យើងរបៀបបូករបស់វាបាទបាទរូបមន្តគឺ consonant បាទព្យញ្ជនៈ plus double e plus o បាទអញ្ចឹងបានទៅសំឡេង o មួយទេនៅក្នុងទីនេះអក្សរ e នេះអានសំឡេង e បាទសំឡេង e អញ្ចឹង e ពីរដងអានថាសំឡេង e បាទប៉ុន្តែដោយសារវាជាប់ជាមួយនឹងអក្សរ o មួយបាទអញ្ចឹងវាអានថា e បាទបើក្រៅពីនោះយើងអាន e ដដែលប្រកបចូលជាមួយព្យញ្ជនៈដូចមេរៀនទី22របស់យើងបាទអញ្ចឹងយើងដើម្បីឲ្យកាន់តែច្បាស់លាស់យើងនឹងឆែកទៅមើលនៅមេរៀនរបស់យើងបន្ថែមគឺតកតងទៅនឹងពាក្យនៃការឧទាហរណ៍បាទជាការឧទាហរណ៍នៅក្នុងមេរៀនរូបមន្តរបស់យើងនេះបាទអញ្ចឹងយើងក៏លើកទៅមើលឧទាហរណ៍នឹងពាក្យដែលតាក់ទងទៅនឹងស្រៈនៅក្នុងរូបមន្តបាទដូចតទៅអញ្ចឹងយើងមើលមេពាក្យមួយបានបញ្ចេញមកហើយគឺប្រែថាស្រាបៀបាទគឺអង់គ្លេសអានថា beer អានថា beer អញ្ចឹងបងប្អូនដឹងហើយថាអក្សរ b អានថាសំឡេង b ឬក៏ b e double e នេះកាលពីមេរៀននៅក្នុងចំណុចអក្សរ a គឺអានថា e បាទអានថា e ដល់ពេលឥឡូវក្នុងចំណុច b គឺអត់អានថា e ទៀតទេគឺអានថា e ដោយសារវាបូកនឹងព្យញ្ជនៈ o នេះមួយបាទព្យញ្ជនៈ consonant o មួយអញ្ចឹង e ទាំងនេះភ្ជាប់ចូលគ្នាមកអានថា e អញ្ចឹង bo e beer បាទស្រា beer បាទបាទអញ្ចឹងយើងមើលបន្តទៀតអក្សរ CH ស្មើនឹងអក្សរ CH បាទនៅក្នុងអក្សរក្រមរបស់យើងគឺអក្សរ CH អញ្ចឹង E double E2 នេះ E2 នេះគឺនឹងបូកនឹង O អានថា E អញ្ចឹងយើងអានថា Cheer
អត្ថាឈាឆអៀឈាអបអរសាទរបាទបាទជាងយើងមើលបន្តទៀតមេរៀនយើងបន្តទៀតហើយអក្សរ D ស្មើអក្សរ D ឬក៏ D បងប្អូនដឹងហើយអក្សរ E double E នេះអនិង O នេះអានថា E អញ្ចឹងបងប្អូនប្រកបមកថា D E D បាទ D E D ហើយសត្វក្តាន់បាទអញ្ចឹងយើងបន្តទៀតបាទពាក្យថ្មីមួយទៀតអក្សរ L ណាស្មើនឹងអក្សរ L ឬក៏ L E double E E ពីរដងបូកនឹង O ដូច្នេះគឺអានថាសំឡេង E បងប្អូនដឹងហើយបាទអញ្ចឹងអានថា lia loia lia បាទ loia lia បាទសំឡឹងមើលដោយបំណងអក្រក់បាទសំឡឹងមើលដោយបំណងអក្រក់នេះអានថា lia បាទបន្តទៀតបាទយើងមើលអក្សរ S ស្មើនឹងអក្សរ S អក្សរ T ស្មើនឹងអក្សរ tho tho to to បាទអញ្ចឹងអានថា store ឬក៏ store ណា store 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 ណាដាក់ស្រៈ e អានថា steer store e steer store e steer ណាកាច់ចង្កូតបាទយើង steer យើងកាច់ចង្កូតបាទបាទបន្តទៀតអក្សរ S ស្មើនឹងអក្សរ S អក្សរ N ស្មើនឹងអក្សរ N បាទអក្សរ E doubleE នឹង O អានថា E បាទដូចរូបមុនយេយើងប្រកបមកយើងអានថាសជាងណូស្នស្នអ៊ីស្នៀរបាទស្នអ៊ីស្នៀរប្រែថាញញឹមមើលងាយបាទបន្តទៀតអឺ A ត្រង់នេះអានថាអឺបាទអានថាបាទអក្សរ A ត្រង់នេះអានថាអឺបាទអានថាអឺអញ្ចឹងអានខ C អក្សរ C កាលណាបើជួបនឹងអក្សរ A អានថាសំឡេងខបាទអត្រង់នេះអត់បានផ្គប់ភ្ជាប់ជាមួយនឹងអក្សរអទេអអនេះអត់បានជាប់គ្នាទេគឺសំឡេងវាជាប់មកខាងនេះបាទអញ្ចឹងយើងអានថា career ណា career ណាមុខរបរណា career អានថា career នេះចំពោះណាសង្កត់សំឡេងបាទនេះទៅពីព្យាអានថា career បាទមុខរបរបាទយើងបន្តទៀត o ណា o v e r e r យើងបានរៀនហើយថាអានថា r r o អានថា o over អញ្ចឹង over sea s ស្មើនឹងអក្សរ s e double e r អានថា e អញ្ចឹងយើងអានថា over sea over sea បាទអក្សរ o យើងមិនទាន់បានរៀនទេបាទពេលខ្លះអានថា o ពេលខ្លះអានថា r ពេលខ្លះអានថា o អីចឹងយើងអត់ទាន់បានរៀនច្បាស់លាស់ទេគ្រាន់តែឃើញសិនសំខាន់គឺពណ៌ដែលខ្ញុំដាក់ពណ៌ក្រហមក្រហមនេះដែលតាក់ទងទៅនឹងមេរៀនមួយមួយគឺមានកំណត់ចំណាំសម្គាល់បាទក្រៅពីនោះបងប្អូនចាំសម្គាល់អីព្រោះមេរៀនយើងមានច្រើនទៀតបាទមានច្រើនទៀតអញ្ចឹងយើងគ្រាន់តែអានតាមខ្ញុំសិនមកហើយនឹងចំណាំវាមួយដំណាក់កាលមួយដំណាក់កាលម្ដងបាទបាទតក់តក់កុំពេញបំពង់បាទអញ្ចឹងយើងកុំបង្ខំនៅក្នុងការសិក្សាយើងសិក្សាឲ្យច្បាស់ច្បាស់បាទអញ្ចឹងយើងអានថា overseer បាទ overseer ប្រែថាអ្នកទទួលខុសត្រូវ overseer បាទអញ្ចឹងយើងមើលបន្តនៅពាក្យថ្មីមួយទៀតបាទអក្សរ E ត្រង់នេះអានថា E ណា E អក្សរ G ត្រង់នេះបងប្អូននឹងបានស្គាល់ហើយអក្សរ G នៅពេលដែលនៅពេលណាបានវាសំចេញសំឡេងថាអក្សរ G ឬក៏ G បាទហើយពេលណាដែលសំចេញសំឡេងនឹងអក្សរ J ឬក៏
ចបាទចោឬក៏ចអញ្ចឹងវាអត់ខុសទៅនឹងអក្សរ C ទេបាទអត់ខុសនឹងអក្សរ T C ទេអក្សរ C ខ្ញុំប្រាប់ដូចពីមុនបងប្អូនបានស្ដាប់មកជារឿយៗហើយហើយនៅខាងនេះអក្សរ G អក្សរ G នៅពេលណាវាអានថាអក្សរ G ឬក៏ G អញ្ចឹងយើងអត់ទាន់រៀនដល់ទេប៉ុន្តែខ្ញុំសូមបង្ហើបបង្ហាញខ្លះខ្លះក្រៃបងប្អូនបាទចង់ដឹងឬក៏ឆ្ងល់បាទអញ្ចឹងយើងបន្ថែមតិចតិចដើម្បីថាជំនួយនៅក្នុងមេរៀនយើងខ្លះដែលបងប្អូនមិនទាន់បានដឹងមិនទាន់បានស្គាល់បាទអក្សរ G វាអានថាសំឡេង go ឬក៏ go គឺ go ឬក៏ go នៅពេលដែលវាឈរពីមុខស្រៈបាទស្រៈដូចជាស្រៈ O ស្រៈ A និងស្រៈ U អញ្ចឹងវាអានថាសំឡេងgo ប៉ុន្តែថ្ងៃនេះអក្សរ G អត់បានឈរពីមុខសំឡេង a o u ទេគឺវាឈរនៅពីមុខបាទនៅជាប់ i ណាពីមុខអក្សរ i អញ្ចឹងកាលណាបើឈរនៅពីមុខ i វាមានវាបញ្ចេញសំឡេងថាអក្សរ j j អញ្ចឹងវាមានសំឡេងដែលធ្វើឲ្យស្រៈដែលធ្វើឲ្យអក្សរ G ចេញជាសំឡេង J គឺមាន2បាទគឺ E ហើយនិង I E អា E ណានិង I នេះបាទនិង I នេះអញ្ចឹងឲ្យតែមានជាប់វានៅក្នុងខាងក្រោយវាគឺអក្សរ G អានថា J ឬក៏ J បាទអញ្ចឹងចំណុចវាគឺបន្តិចតែប៉ុណ្ណឹងបងប្អូនអាចកត់សំណាំសង្កល់ទៅតាមអ្វីដែលអាចទទួលយកបានប៉ុណ្ណឹងថ្ងៃក្រោយខ្ញុំនឹងបង្ហាញនៅមេរៀនឲ្យអស់អំពីនិយមន័យអំពីការបែងចែករបស់វានីមួយៗនៅក្នុងពាក្យនីមួយៗបាទអញ្ចឹងថ្ងៃនេះគឺគាត់ចង់និយាយអំពីស្រៈ double E បាទ double E និង R បាទអញ្ចឹងថ្ងៃនេះជាថ្ងៃបញ្ចប់របស់ស្រៈនេះហើយស្រៈ Edouble E ហើយយើងនឹងចូលមេរៀនថ្មីបន្ថែមពីមេរៀននឹងទៀតផ្សេងពីនឹងទៀតបាទបាទអញ្ចឹងយើងមើលបាទអញ្ចឹងមេរៀនយើងចប់ត្រឹមតែប៉ុណ្ណឹងបាទអញ្ចឹងយើងអានថា engineerna engineer វិស្វករណា engineer វិស្វករបាទសូមអរគុណច្រើនចំពោះការសិក្សាពីរៀននេះហើយសូមចុចអក្សរ Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីបន្ថែមបាទសូមអរគុណសូមជម្រាបលា